បត់បន្ទូលកាសោតបែបក្មេងខ្លែងដោយទុំនងដំណើរត្រីផងយាត្រាពើបនឹងជុចណាត្រីស្រែកថាវើយជាងចេញជុចថាអង្អើបនអ្នកនេះតើម្ដេចវិញក៏មកប្រើអញជាចេញឲ្យអ្នកជាលបែងត្រីថាបើឆ្នុងអញនឹងទុំលុងចៅឯងឲ្យយល់ជាក់ស្ដែងបិទឯងមកនៅរាំងផ្លូវ